បាទអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនបាទជួបគ្នាជាថ្មីទៀតហើយជាមួយខ្ញុំបាទសុខេងបាទថ្ងៃនេះបាននាំយកដានមួយគ្រឿងបាទមកធ្វើការឡាយចែកជូនពុកម៉ែបងប្អូនបាទជាមួយនឹង Honda CRV ស្រីឆ្នាំ2000ពណ៌ខ្មៅបាទពុកម៉ែបងប្អូនបានឃើញហើយបាទទឹកថ្នាំនៅខ្មៅរលើបរលងតែម្ដងឡានស្អាតតែម្ដងបាទតម្លៃទូថ្លៃទេបាទឆ្នាំ2000នេះលោកជួយពុកម៉ែបងប្អូនតែ4500ទេបាទពុកម៉ែបងប្អូនបាទតម្លៃទូថ្លៃហើយឡាននេះគឺអត់មានបុកប៉ះអត់មានស្ងោថ្នាំទេបាទហើយម៉ាស៊ីននេះគឺនៅស្អាតតែម្ដងបាទដូចបានការបង្ហាញចឹងពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងសបកកង់នេះនៅថ្មីបាទសបកនេះនៅថ្មីបាទសាច់ដែកទឹកថ្នាំនេះនៅស្អាតតែម្ដងបាទនៅអែមមែនតើបាទជាមួយនឹងទឹកថ្នាំសាច់ដែកនេះនៅអែមបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងការរៀបចំជាមួយនឹងការតុបតែងហើយជាស្រេចបាទពុកម៉ែបងប្អូនបាទជាមួយនឹងក្លុកកលៀតនៅអែមមែនតើបាទជាមួយនឹងក្លុកកលៀតនៅអែមមែនតើនៅស្អាតមែនតើបាទមួយជុំបាទទឹកថ្នាំនេះគឺនៅស្អាតទាំងអស់ទាំងឡងបាទមិនទាន់មានការខូចខាតឬក៏ស្រេចស្មុគអត់មានពុកមានច្រេះទេបាទពុកម៉ែបងប្អូនបាទនៅថ្មីស្អាតតែម្ដងបាទមើលទៅយាឡាននេះគឺការប្រើប្រាស់ប្រភេទធំមួយណាពុកម៉ែបងប្អូនបាទសំសំសំចៃតែម្ដងមកជាមួយនឹងការប្រើប្រាស់ជាមួយនឹងការប្រើប្រាស់ប្រភេទធំមួយហើយឯកសារគ្រប់បាទពុកម៉ែបងប្អូនឡាននេះគឺឯកសារគ្រប់តែម្ដងបាទហើយចង្គៀងផ្នែកខាងមុខពុកម៉ែបងប្អូនបានឃើញហើយគឺនៅភ្លឺថ្លាបាទពេលយកផ្លូវច្បាស់ល្អតែម្ដងបាទពុកម៉ែបងប្អូនអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកក្លុកកលៀតម៉ាស៊ីនមកជូនពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងក្លុកកលៀតប៉ះសិនសាច់ដែកនៅស្អាតនៅហាប់ណែនល្អតែម្ដងបាទមិនទាន់មានការខូចខាតឬក៏ស្លេកស្លោកចំណុចដាស់ទេបាទជាមួយនឹងម៉ាស៊ីនអបលេខគឺនៅស្ទុះខ្លាំងល្អតែម្ដងបាទជាមួយនឹងម៉ាស៊ីនមួយនឹងអបលេខបាទជាមួយនឹងធ្នឹមអីគឺនៅស៊ីនទាំងអស់បាទមិនទាន់មានបុកមានប៉ះទេបាទងាយជូនពុកម៉ែបងប្អូនតែម្ដងបាទអត់មានបុកអត់មានប៉ះទេបាទធ្នឹមអីគឺនៅស្អាតតែម្ដងក្លុកកលៀតអីគឺនៅហាប់ល្អតែម្ដងបាទនេះសាច់ដែកនេះគឺនៅស្អាតតែម្ដងបាទម៉ាស៊ីននេះគឺនៅសំណុំបាទអបលេខគឺនៅសំណុំបាទមិនទាន់មានការព្រុសរើដោះដូរទេបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះទេបាទពុកម៉ែបងប្អូនសាច់ដែកអត់មានពុកអត់មានច្រេះទេបាទនៅហាប់ណែនល្អតែម្ដងបាទខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបាទជូនពុកម៉ែបងប្អូនវិញម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងផ្នែកខាងក្នុងនេះបាទស្រោបចង្កូតពណ៌ខ្មៅតាប់លោពណ៌ខ្មៅជាមួយនឹងស្រោមពុកពណ៌ខ្មៅទៀតបាទពណ៌ប្រភេទទៀតបាទពុកម៉ែបងប្អូនមើលទៅអែមតែម្ដងបាទមើលទៅខ្ចីញញតែម្ដងបាទជាមួយនឹងឡានមួយគ្រឿងនេះបាទសាច់ដែកសាច់ជ័រគឺអត់មានពុកអត់មានច្រេះបាទជាមួយនឹងការប្រើប្រាស់ប្រភេទម៉ាញ៉េ DVD បាទហើយសាច់ជ័រគឺនៅស្អាតបាទអត់មានបាក់បែកអត់មានខូចខាតទេបាទគ្រឿងជ័រគឺនៅស្អាតតែម្ដងបាទអត់មានស្លេកស្លោបាក់បែកទេណាពុកម៉ែបងប្អូនបានឃើញហើយនៅថ្មីហាប់ណែនល្អតែម្ដងបាទជាមួយនឹងក្លុកកលៀតសាច់ដែកមកខ្ចីតែម្ដងបាទសាច់ដែកខ្ចីតែម្ដងបាទជាមួយនឹងកញ្ចៅគឺនៅស៊ីនទាំងអស់បាទពុកម៉ែបងប្អូនឃើញហើយបាទជាមួយនឹងកញ្ចៅគឺនៅស៊ីនទាំងអស់តែម្ដងបាទមិនទាន់មានការខូចឬក៏ធ្វើទេបាទតនីតែម្ដងបាទជាមួយនឹងកញ្ចៅហើយសាច់ដែកអត់មានពុកបាទសាច់ដែកអត់មានពុកហើយជាមួយនឹងផ្នែកខាងក្នុងនេះបាទបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងក្លុកក្លៀតផ្នែកខាងក្រោយគឺនៅស្អាតមួយជុំបាទជាមួយនឹងស្រោមពុកកម្មញីស៊ីនតែម្ដងបាទស្រោមពុកនេះគឺកម្មញីស៊ីនតែម្ដងជាមួយនឹងក្លុកក្លៀតបាទសាច់ដែកនេះគឺនៅអត់មានពុកអត់មានច្រេះហេមិនតិចទេបាទពុកម៉ែបងប្អូនបាទយើងមើលខាងក្នុងវិញបាទទលាយមែនតើជាមួយនឹង CRV នេះគឺទលាយមែនតើហើយតម្លៃធូរថ្លៃបាទពុកម៉ែបងប្អូនបាទតែ4500ទេបាទតម្លៃធូរមែនតើបាទតម្លៃធូរដូចឡានឆ្នាំ97ចាស់បាទឆ្នាំខ្ពស់ឆ្នាំ
4000 បាទលក់តែ4500 ទេបាទតម្លៃធូរមែនតើបាទសុខសាច់ដែកអត់មានពុកអត់មានច្រេះក្លកលៀតនៅស្អាតតែអស់តែម្ដងបាទហើយតម្លៃធូរថ្លៃបាទប្រហែលបងប្អូនបាទមកមុនបានមកបាទថ្ងៃនេះគឺពុកមកបងប្អូនបាទបានមុនបាទពុកម៉ែបងប្អូនបាទជាមួយនឹងប្រភេទឡាន CRV សេរីឆ្នាំ2000បាទលក់តែ4500ទេបាទពណ៌ខ្មៅរលឹបរលោងតែម្ដងបាទជាមួយនឹងសាច់ដែកជាមួយនឹងសាច់ជ័រប្រភេទឡានអត់មានបុកអត់មានប៉ះបាទទានាថាស្អាតតែម្ដងបាទឡាននឹងគ្រឿងនេះពុកម៉ែបងប្អូនគឺទិញយកទៅប្រើតែម្ដងបាទមិនពិបាកក្នុងការរៀបចំមិនពិបាកក្នុងការធ្វើអ្វីទេបាទឡានរៀបចំហើយជាស្រេចចឹងពុកម៉ែបងប្អូនគឺយកទៅប្រើតែម្ដងបាទជាមួយនឹងទឹកថ្នាំរលឹបរលោងតែម្ដងបាទខ្ជិអត់មានទាស់ទេបាទជាមួយនឹងទឹកថ្នាំបាទរលឹបរលោងតែម្ដងបាទទានាថាស្អាតតែម្ដងបាទទាំងសាច់ដែកទាំងបាតទាំងសាច់ជ័រទាំងគ្រឿងគ្រប់ទាំងអស់បាទទានាថាស្អាតតែម្ដងបាទពុកម៉ែបងប្អូនគឺយកទៅប្រើបាទឡាននេះគឺមិនមែននេះទេហើយប្រភេទឡានធូរថ្លៃស្រីឆ្នាំ2000បាទលក់4500ហើយតម្លៃធូរថ្លៃមែនតើហើយគឺឡាននេះពិសេសគឺធំទូលាយបាទសម្រាប់ពុកម៉ែបងប្អូនមានសមាជិក5ទៅ6នាក់អាចធ្វើដំណើររួមគ្នាទីជិតទីឆ្ងាយឬក៏ប្រើប្រាស់តាមអនាខេតអត់បញ្ហាទេបាទប្រភេទឡាននេះគឺខ្ពស់តែម្ដងបាទមិនភ័យខ្លាចការអន្ទងឬក៏ការដីទេបាទពុកម៉ែបងប្អូនឡាននេះខ្ពស់មែនទែនហើយពិសេសគឺសន្សំសំចៃសាំងបាទពុកម៉ែបងប្អូន100គីឡូស៊ីតែ9ទៅ10លីត្រប៉ុណ្ណោះបាទហើយពុកម៉ែបងប្អូនគិតមើលទៅ100គីឡូឆ្ងាយបាទអញ្ចឹងហើយស៊ីតែប៉ុណ្នេះគឺតិចមែនទែនបាទស៊ីតិចហើយហើយពិសេសបានឡានល្អស្អាតយកទៅប្រើបាទលក់បន្តបាទលក់បន្តបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍អាចខលសាកសួរដែលមានលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូឬក៏ពុកម៉ែបងប្អូនអាចមកមើលដល់ទីតាំងផ្ទាល់ក៏បានបាទឬក៏ពុកម៉ែបងប្អូនដែលតាមដានវីដេអូខ្ញុំបាទជារៀងរាល់ថ្ងៃកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជីវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ